នបទលើកហ្នឹងខ្ញុំនឹងបញ្យល់តាក់ទងទៅនឹងចម្ងល់មួយដែលខ្ញុំឃើញថាបងប្អូនច្រើនណាស់ដែលគាត់តែងតែវែកញែកមួយគ្នាថាมันប្រកាសថាអាសាខ្លាចជាអ្នកមាន អ្នកខ្លះថាអាសានឹងខ្លាចជាអ្នកមានអីចឹងណាចឹងថាសួរតែហេតុអីបានអ្នកខ្លះគាត់ឧស្សាហ៍តែគាត់នៅតែមិនអាចមានបាននៅតែក្រនៅតែតោកយ៉ាកនៅតែលំបាកសួរតែហេតុអីតែពិតអ្វីៗវាសុទ្ធតែមានហេតុផលរបស់វារួចហេតុផលទាំងអស់ហ្នឹងត្រូវបានក្បួនច្បាប់ជោគជ័យជាច្រើនអ្នកប្រាជ្ញអ្នកចេះដឹងឬក៏អ្នកដែលមានបទពិសោធន៍គាត់បានចងក្រងហើយប៉ុន្តែគ្រាន់តែពេលខ្លះយើងអត់បានស្រាវជ្រាវអញ្ចឹងណាបាទអញ្ចឹងអ្វីដែលខ្ញុំលើកមកហ្នឹងគឺខ្ញុំផ្អែកលើអ្វីដែលខ្ញុំធ្លាប់រៀនហើយសង្កេតមើលទៅវាពិតជាអញ្ចឹងបានខ្ញុំលើកយកមកនិយាយជាទូទៅមនុស្សយើងអាសាហើយនៅតែក្រគឺដោយសារមូលហេតុមួយអ្នកនឹងអាចសង្កេតបានគឺគាត់អត់ព្រមរៀនបន្ថែមលោកជីមរ៉នបានគាត់គាត់បាននិយាយថាចំណូលមនុស្សយើងគឺអាស្រ័យលើសមត្ថភាពដែលយើងមានទ្រព្យសម្បត្តិដែលយើងរកបានគឺអាស្រ័យសមត្ថភាពដែលយើងមានពាក្យថាសមត្ថភាពមួយម៉ាត់ហ្នឹងគឺគាត់សង្កត់ទៅលើសមត្ថភាពទៅលើការគិតការគិតការគិតព្រោះការគិតហ្នឹងដែលនាំឲ្យចេញជាទង្វើអញ្ចឹងឧបមាថាយើងអត់ព្រមរៀនអ្វីដែលថ្មីប្លែកថែមទេអ្វីដែលយើងធ្វើគឺនៅតែតតែតតែអញ្ចឹងទោះបីជាយើងអាសាព្យាយាមមិនក៏នៅតែតតែដែរឥឡូវឧទាហរណ៍ដូចសត្វសម្ោចអញ្ចឹងសត្វសម្ោចអាសាប៉ុន្តែសួរថាមានបានអភិវឌ្ឍដូចមនុស្សយើងចេះធ្វើផ្ទះធ្វើអីណាបច្ចេកវិទ្យាធ្វើឡានធ្វើម៉ូតូជិះអត់ទេសម្ោចគឺនៅតែអញ្ចឹងរហូតដោយសារសម្ោចអត់មានបានរៀនអ្វីដែលថ្មីទេគឺសម្ោចធ្វើតាមតែលំនាំតតែតតែហ្នឹងទេអត់មានការរៀនសូត្រអត់មានការកត់ត្រាអត់មានការបង្ហាត់បង្រៀនតគ្នាទេតែយើងមើលមកមនុស្សវិញមនុស្សពីមួយជំនាន់ទៅមួយជំនាន់គឺប្លែករហូតអភិវឌ្ឍរហូតដោយសារមនុស្សរៀនរហូតរៀនបច្ចេកវិទ្យាថ្មីថ្មីរហូតពេលខ្លះសឹងថាបច្ចេកវិទ្យាចេញមកក្រោយៗយើងបើដែលយើងកើតអត់ចំជំនាន់សម័យកាលជាមួយគ្នាខុសតែមួយជំនាន់ពេលខ្លះយើងចាប់អត់បាននេះសឹងតែបោះបង់ដូចចាស់ចាស់មួយចំនួនខ្លះ smartphone គឺនៅតែអត់អាចទទួលយកប្រើបានដោយសារបច្ចេកវិទ្យាថ្មីពេកអញ្ចឹងអ្វីដែលនាំឲ្យមនុស្សយើងពិបាករីករុងរឿងរីកចម្រើនគឺដោយសារតែយើងខ្ជិលរៀនព្រោះការរៀនសូត្រគឺជាការប្រើបញ្ញាគឺការប្រើខួរក្បាលប្រើខួរក្បាលវាដូចជាការលើកដុំដែកដែរយើងលើកដុំដែកគឺយើងយកសាច់ដុំរាងកាយយកមកលើកតែការសិក្សារៀនសូត្រគឺយើងត្រូវប្រើសាច់ដុំខួរក្បាលក្នុងការរៀនក្នុងការកំណត់តែដោយសារតែយើងភាគច្រើនយើងខ្ជិលយើងអត់ចង់រៀនណាយើងធុញទ្រាន់អញ្ចឹងមនុស្សមួយចំនួនគាត់សុខចិត្តធ្វើការនៅកម្លាំងក៏គាត់ខ្ជិលចំណាយពេលអង្គុយរៀនគាត់មានអារម្មណ៍ថាធុញទ្រាន់ណារៀនអ្វីដែលថ្មីហ្នឹងគឺធុញណាវាមិនមែនជារឿងដែលសប្បាយគឺជារឿងដែលចូលចិត្តទេអញ្ចឹងគាត់ធុញដែលដោយសារតែមូលហេតុហ្នឹងហើយដែលធ្វើឲ្យមនុស្សសូម្បីតែអាសាព្យាយាមក៏ពិបាកក្នុងការមានបានដែរព្រោះយើងធ្វើតតែតតែយើងអាសាយើងធ្វើតែតែលទ្ធផលយ៉ាងច្រើនបានគ្រាន់បើជាងមុនបន្តិចហ្នឹងតែបើសិនជាការចំណាយរបស់យើងកើនដែរមានន័យថាយើងអត់រីកចម្រើនណាទេព្រោះយើងធ្វើតតែយើងមានអីរីកចម្រើនយើងនៅតែប៉ុណ្្នឹងឧទាហរណ៍ថាយើងធ្វើស្រែភ្ជួរនឹងគោពីមុនយើងធ្វើ5ម៉ោងឥឡូវយើងធ្វើ7ម៉ោងយើងអាសាជាងមុនមែន2ម៉ោងប៉ុន្តែយើងដែលភ្ជួរនឹងគោណែហ្នឹងមិនតន់គេភ្ជួរនឹងអត្រាគិតមើលមើលកន្លែងហ្នឹងឃើញខុសគ្នាអញ្ចឹងត្រឡប់មកវិញបើសិនជាចង់ឲ្យមានបានហើយអាសាហើយត្រូវតែរៀនផងអញ្ចឹងមានន័យថាថែមមួយចំណុចទៀតលើសពីអាសាគឺរៀនបន្ថែមអញ្ចឹងអ្វីដែលថ្មីថ្មីមកយើងទៅរៀនថែមទៅដូចកសិកម្មអញ្ចឹងពីមុនគេធ្វើស្រែមកមហាត់2តោន3តោនអីចឹងណាដល់គេឡើងដល់8 9តោនយើងទៅរៀនមើលគេធ្វើម៉េចឲ្យបាន8 9តោនហ្នឹងយើងទៅសិក្សាមើលមើលគេធ្វើម៉េចអីចឹងណាដល់ពេលយើងទៅសិក្សារៀនសូត្រទៅយើងចេះដល់ពេលយើងចេះពីតិចនិចថ្មីថ្មីមកវាធ្វើឲ្យយើងអភិវឌ្ឍខ្លួនទៅតាមបច្ចេកវិទ្យាថ្មីថ្មីទៅតាមរបៀបរបបថ្មីថ្មីទៀតទៅអញ្ចឹងទិន្នផលក៏បានប្រសើរជាងមុនដែរដូចថាពីមុនយើងធ្វើបើកហាងមួយអញ្ចឹងគឺយើងបានតតែយើងបានទៅកាន់ហាងនឹងកើតអីចឹងតើយើងទៅអង្គុយកាន់មើលកៅត្រូវតែឥឡូវអត់ទេគេបើកហាង100ហាង1000ហាង10000ហាងហើយគេបើកឆ្លងប្រទេសទៀតមិនបានគេធ្វើកើតយើងទៅសិក្សាស្រាវជ្រាវមើលទៅរៀនមើលថាគេធ្វើម៉េចឥឡូវនេះម្ចាស់គេណោះនៅបរទេសសោះបញ្ហាគេមកនៅស្រុកយើងគេធ្វើម៉េចបានគេធ្វើកើតឃើញយើងទៅរៀនទៅយើងចេះមកអញ្ចឹងបានវាទៅមុខអញ្ចឹងដូរផ្នត់គំនិតនឹងចេញថាអាសាគឺអាសាវាល្អហើយគឺមានហើយឧស្សាហ៍គឺមានតែត្រូវតែរៀនផងកុំខ្ជិលរៀនហួចបើសិនជាគិតតែរៀនរៀនតែមួយមុខតែខ្ជិលធ្វើអាហ្នឹងក៏អត់ជោគជ័យដែរព្រោះកាលណាយើងដឹងតែរៀនដឹងតែអានដឹងតែរៀនដឹងតែអានតែយើងអត់ដែរអនុវត្តណាយើងមានតែសបកទេអត់មានសាច់ទេអាហ្នឹងក៏ជាចំណុចខ្សោយដែរអញ្ចឹងត្រូវមានទាំងពីរឧស្សាហ៍ព្យាយាមហើយចូលចិត្តសិក្សារៀនសូត្របន្ថែមទៀតអានោះយើងវាជាកត្តានាំឲ្យយើងទៅរកភាពជោគជ័យបាទអញ្ចឹងសង្ឃឹមថាប្រធានបទហ្នឹងជួយបើកបង្ហាញផ្លូវបន្ថែមទៀតដល់បងប្អូនក្នុងការត្រិះរិះពិចារណាបាទសូមអរគុណ។